5 4 3 2 1លទ្ធផលខាងក្រុមហ៊ុន PSR យើងឃើញមានដំណាក់ផ្លែឈើ spirulina ស្រាឱសថ500គុណនិងដំណាក់ឈើសម្រាប់ស្ងោរហូប100គុណសម្រាប់ជំងឺទៅពិសេសជំងឺដុំបាក់និងជំងឺសោតផ្លូវភេទអត់កូនហើយយើងនឹងធ្វើដំណើរចាយចាយបោះដុំនឹងលោកនាងទូទាំងប្រទេសកម្ពុជាក៏ដូចជាធ្វើដំណើរទៅកាន់ពិភពលោកមកស្រាអសបារានក្រុមហ៊ុនលោកគ្រូស៊ូសេងហួរពីរូលីណាក្រុមហ៊ុនអសបារានរបស់លោកគ្រូស៊ូសេងហួរពីរូលីណាស៊ូសេងហួរស្ដេចដំណាប់ផ្លែឈើ plum នេះមានលក់ដុំនិងលក់រាយផ្ដាច់មុខដោយក្រុមហ៊ុន PSI របស់លោកគ្រូអសបារានស៊ូសេងហួរដែលមានលក់ដុំនិងលក់រាយដំណាប់ផ្លែឈើស្រាអសបារាន100គុណចំណាំងឈើ100គុណស្ពីរូលីណាធុងទឹករ៉ែកាហ្វេតែហើយនឹងក្រេម៉ាសាក្អីម៉ាសាផងដែរថាទល់លាមកបញ្ហាប្របាក់បត់ដៃបត់ជើងឥឡូវនេះយើងមានផលិតផល plum នេះដែលក្នុងមួយថ្ងៃយើងហុកតពីកញ្ចប់គឺជួយសម្រួលតាក់ទងនឹងរោគទល់លាមកក្រពះពោះវៀនឬដងបាតហើយវាមិនត្រឹមតែប៉ុណ្ណោះវាជួយដុតជាតិខ្លាញ់ផងដែរឱសថបុរាណម៉េងហេង100គុណប្រភេទស្រាជាឱសថនេះគឺឯកទេសបើកលៀននឹងធ្វើឲ្យមនុស្សសាច់ចាំអាយុវែងអ្នកអត់កូនគឺប្រើត្រូវណាស់ហើយសម្រាប់កោបក្រហមនេះគឺឯកទេសសម្រាប់ស្លាប់មកជាហៀមខ្លួនលើឈាមនេះចំតែម្ដងដុតជាខ្លាញ់នេះតែកម្រោកខ្មៅនេះគឺឯកទេសចំហ្មងបងប្អូនរ៉ោះៗគឺកលៀនសោយផ្លូវភេទឥឡូវដោះស្រាយបានហើយវ័យប្រមាណក៏ដោយមករកលោកគ្រូអសត់ប្រាស៊ូសិហួរនឹងជួយបានគ្រប់ពេលលោកអ្នកនឹងពេញចិត្តកម្លាំងនេះលើកកម្លាំងដូចលោកអ្នកអាយុ7 8 10ឡើងវិញកលៀនខ្លាំងលោកអ្នកនឹងពេញចិត្តអសត់បរានម៉េងហេង100គុណនេះនឹងអង្រួនទីផ្សារប្រទេសកម្ពុជាអត់ទូកក្រាក់ឡើងជាមួយនឹងអសត់បរានម៉េងហេង100គុណនេះស្រាអសត់បរាន5ទ្វីបម៉េងហេងធៀបសំជាង1000មុខពិតជាប្រសេះគឺយកពី5ទ្វីបមកគុំបញ្ចូលគ្នាសិតតែស្ដាច់អសត់បរានតែម្ដងសិតតែមើមឆ្នាំនឹងរុក្ខជាតិល្អៗយ៉ាងពិសេសពិសេសគឺជួយកលៀននឹងដុតជាតិខ្លាញ់នេះតែម្ដងកាលណាដុតជាតិខ្លាញ់ខ្លាំងធ្វើឲ្យលំពេងដើរល្អណាគេចផុតពីទឹកនោមផ្អែមលើឈាមកលៀនក៏បានបើមកវិញទៀតល្អទៀតណាលោកអ្នកនឹងមានសុខភាពផ្លូវភេទល្អមែនទែនហើយតើទៅនឹងការបោះដុំនឹងលក់រាយអាចឆាតមក inbox បាននៅក្នុងផេកជាផ្លូវការរបស់លោកគ្រូអសត់បរានស៊ូសេងហួរដែលជាគ្រូអសត់បរានចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិជ្ជាសាស្ត្របរានក្រសួងសុខាភិបាលឱសថបុរាណម៉េងហេង5ទ្វីបនិងអង្រួនទីផ្សារប្រទេសកម្ពុជាទូទាំង25ខេត្តក្រុងឲ្យកក្រើកឡើងជាមួយនឹងស្នាដៃទឹកដីកូនខ្មែរសូមចូលរួមគាំទ្រផលិតផលឱសថបុរាណម៉េងហេងទាំងអស់គ្នាហើយយើងនឹងធ្វើដំណើរទៅកាន់ពិភពលោកទាំងអស់គ្នាផលិតផលនេះនឹងធ្វើដំណើរទៅអង្រួនទីផ្សារពិភពលោកផងដែរក្នុងពេលដ៏ឆាប់ខាងមុខនេះដុំនឹងលក់រាយតម្លៃយ៉ាងពិសេសពីនេះទៅយើងស្រួលសម្រាប់ស្រួលដល់ក្រុមសេដ្ឋកិច្ចនៃប្រជាជនខ្មែរយើងអាចប្រើប្រាស់បានទូទាំង25ខេត្តក្រុងដោយបោះដុំនឹងលក់រាយនៅស្ពីរូលីណា plum ស្រាសតបុរាណម៉េងហេង5ទ្វីបទៀតសម1000មុខក៏ដូចជានេះគឺជាចំណាំងឈើប្រភេទចំណាំងឈើ100គុណម៉េងហេងនេះគឺឯកទេសឬដងបាតជួយដល់សុខភាពផ្លូវភេទពិសេសអ្នកអត់កូនឲ្យមានកូនបានប្រើរយៈពេលកន្លះខែទៅមួយខែនឹងទទួលបាននៅប្រសិទ្ធភាពជាទីពេញចិត្តសម្រាប់មនុស្សយើងរាល់ថ្ងៃនេះគឺបញ្ហាបត់ជើងចូលអេហូបចូលក្នុងពោះច្រើនជុះតិចនេះគឺធ្វើឲ្យចាល់ជាតិពុលការចាល់ជាតិពុលនេះគឺអាចបណ្ដាលឲ្យលោកអ្នកមានបញ្ហាកកស្ទះលាមកកកស្ទះលាមកនេះធ្វើឲ្យពោះវៀនតូចខ្សោយអញ្ចឹងពោះវៀនតូចអត់ស្អាតវាមិនអាចទៅបើកជីវជាតិទៅផ្ដល់គ្រប់គ្រងដល់សរីរាង្គកាយយើងបានទេអញ្ចឹងសារពាង្គកាយរបស់យើងចុះខ្សោយហើយជំងឺផ្សេងៗទៀតក៏ងាយនឹងកើតដូច្នេះដំណាក់ផ្លែឈើភ្លុំនេះគឺឯកទេសរបស់វាបាទមួយថ្ងៃយើងហូបតែបាទ2ក្រក2ក្រកនេះគឺបត្រាប្រៃភ្លុំបាទដំណាក់ផ្លែ plum នេះ
មានអត្ថប្រយោជន៍ជួយឲ្យបាត់ជើងស្រួលសម្រកទម្ងន់តាមធម្មជាតិហើយវាជួយតទៅជំងឺលើសខ្លាញ់លើសជំងឺធាត់ជ្រុលជំងឺលើសឈាមអញ្ចឹងបញ្ហាដំបូងគេគឺត្រូវដោះស្រាយកាពះពោះវៀននេះឲ្យបាត់ជើងបាត់ជើងស្រួលហើយនេះក៏ជួយខ្លាំងណាស់តទៅរឺដងបាតកាលណាឬដងបាតនេះវាស្ទះលាមកខ្លាំងវាទបៀតវាស្ដៀនលាមកខ្លាំងវាបុកបែកខ្សែឈាមក្រហមនៅតាមពោះវៀនធំវាធ្វើឲ្យត្រិនទៅជាឬដងបាតมันព្យាបាលយូរទៅវាថ្លៃទៅជាមហារីកពោះវៀនធំដូច្នេះលោកអ្នកកុំភ្លេចខ្សែឈាម plum នេះជួយលោកអ្នកបានរីឲ្យ spirulina បងប្អូនប្រកាសជាស្គាល់គ្រប់គ្នាឲ្យ spirulina នេះគឺជា hot sale product មួយនៅក្នុងក្រុមហ៊ុន PSI ផងដែរដែលយើងមានបោះដុំលក់រាយនិងរឹសតំណាងសាខាផ្ដល់ឱកាសឲ្យលោកអ្នកខ្លាចជាសាខាទូទាំង25ខេត្តក្រុងដែលយើងមានការអនុញ្ញាតបញ្ជីការបញ្ញត្តិរបស់ក្រសួងត្រឹមត្រូវការអនុញ្ញាតរបស់ក្រសួងសុខាភិបាលត្រឹមត្រូវលោកអ្នកអាចឆាតមក inbox តាក់ទងជាមួយនឹងការចង់បញ្ជាលក់ដុំលក់រាយទិញដុំទិញរាយបាទហើយលោកអ្នកអាចនឹងបញ្ជាទិញបានគ្រប់ពេលឆាតមក inbox លោកអ្នកអាចនឹងខ្លាយទៅជាតំណាងសាខាដែលយើងជាអ្នកផ្សព្វផ្សាយហើយលោកអ្នកជាអ្នកលក់គឺយើងធ្វើឲ្យភ្ញៀវមកទៅដល់ទីតាំងទៅផ្ទះលោកអ្នកអាចលក់ផលិតផលបានពិសេសបងប្អូនដែលមានផ្ទះនៅតាមទីរួមខេត្តនិងទីរួមស្រុកដូច្នេះផលិតផលទាំង4ប្រភេទនេះគឺជាផលិតផល hot sale productផលិតផល4ក្រុមនេះជា hot sale product ផលិតផលបន្ទាប់បន្សំគឺយើងមានធុងទឹករ៉ែយើងមានកាហ្វេយើងមានអាហារបំពន់រាប់សិបមុខទៀតគ្រប់ប្រភេទគ្រប់អ្នកអាហារបំពន់ទាំងអស់អាចបញ្ជាទិញដុំរាយឆាតមក inbox យ៉ាងប្រញាប់តាន់ស្តុកនៅមានហើយយើងក៏មានក្រែម៉ាស្សានិងអីម៉ាសាផងដែរដែលលោកអ្នកអាចបញ្ជាទិញបានក្នុងតម្លៃចਿੰញពីរោងចក្រតែម្ដងគ្រាន់តែដបខុសគេដែរក្នុងលោកអសត់បុរាណមេងហេងទាំងពីរប្រភេទនេះអាខុសក្រហមនេះអានឹងបកាយលេខ1ខាងលឹកឈាមទាំងនោមផ្អែមអាខុសខ្មៅនេះលេខ1ខាងជំងឺអត់កូនធ្វើឲ្យមានកូនសាច់ចាំហើយបើកលៀនសោយផ្លូវភេទបកាយលេខ1បោះដុំនឹងលក់រាយលោកអ្នកអាចតាក់ទងតាមលេខទូរស័ព្ទក្នុងវត្ថុធាតដើម1000មុខផ្សំដោយលោកគ្រូឧស្សាហ៍បារាណស៊ូសេងហួរព្យាបាលជំងឺស្លាប់មកជាងខ្លួនអត់កូនខ្សោយផ្លូវភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទវាទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលឧស្សាហ៍បារាណយើងគឺផ្សំពីឬឈើធម្មជាតិសុទ្ធ 100% មានឬឈើខ្មែរបុកនឹងចិនហើយចិត្តខ្ញុំនេះនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមអមមកជាងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនអញ្ចឹងប្រម៉ូសិនក្នុងម្ដបនេះម្ដបនេះប្រម៉ូសិនទិញ1ថែមជូន12តែបងប្អូនណាទិញ1ថែមជូន2អញ្ចឹងសូមតាក់ទងមក inbox page ឬក៏តាក់ទងមកលេខទូរស័ព្ទដែលមាននៅក្នុងផេករបស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមអសត់បរានយើងគឺផ្សំពីឫសឈើធម្មជាតិសុទ្ធ 100% មានឫសឈើខ្មែរបុកនឹងចិនស្រ័យសម្បត់ spirulina នេះគឺទៅលើជំងឺទូទៅនេះមានបញ្ហាកាពះពោះវៀនរោគស្ត្រីរ៉ាំរ៉ៃធ្លាក់សដុំសាច់ដុំគេនិយាយទៅជំងឺគ្រប់ប្រភេទទាំងអស់អ្នកដែលកត់អាសាកោសខ្យល់អាសាហប់ហប់ថប់ធ្ងន់អីហ្នឹងគឺអាចប្រើបានប្រកាយមែនទែនសម្រាប់អ្នកដែលហេវហត់សោះសើចអស់កម្លាំងអត់ស្ូវមានក្របឈាមក្រហមព្រោះវាមានទូទីក្នុងការបង្កើតក្របឈាមក្រហមបានច្រើនមកកំប៉ុងគឺមានយើងមាន500គ្រាប់មាន1200គ្រាប់និង300គ្រាប់អញ្ចឹងខ្ញុំសូមប្រាក់កន្លៃសម្រាប់តម្លៃ300គ្រាប់មកកំប៉ុង25ដុល្លារទិញ1ថែម1ប្រម៉ូសិន500គ្រាប់មកកំប៉ុង45ទិញ1ថែម1បាន2ទិញ2ថែម14ប្រម៉ូសិនសម្រាប់1200គ្រាប់កំប៉ុងធំមកកំប៉ុង95ដុល្លារទិញមកកំប៉ុងថែមជូន2កំប៉ុងទិញ2ថែម4ដូចគ្នាអញ្ចឹងក្រុមហ៊ុនគឺមានការបន្ថែមច្រើនមែនទែនទៅលើបងប្អូនទាំងអតិជនចាស់និងថ្មីសូមធានាជូនថាសារាយសមុទ្រនេះគឺធម្មជាតិសុទ្ធសាធអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេដោយសារវាជាសារាយនៅបាតសមុទ្រសម្បីតែត្រីសាឡមុនក៏ស៊ីសារាយនេះក៏មានកម្លាំងមាំមួនគឺវាអាចមានកម្លាំងហក់ដល់ទៅ4ម៉ែត្រផ្ទះល្វែងហើយខ្លាឃ្មុំដែលស៊ីត្រីសាឡមុននេះក៏មានកម្លាំងខ្លាំងអាចអត់អាហារដល់ទៅ1អាទិត្យអសត់បរានមេញហេង100គុណនេះ
ឯកទេសទៅលើជំងឺទូទៅជំងឺដូចជាស្លាប់មកជាហៀងខ្លួនទឹកនោមផ្អែមលើឈាមមហារីករោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទអ្នកអត់មានកូនខ្សោយកលៀងខ្សោយផ្លូវភេទគឺអាចព្យាបាលបានមានសិទ្ធិពោះជាវត្ថុធាតុដើមដែលផ្សំចេញពីឫសឈើជាច្រើនរយមុខគឺមាននៅក្រុមហ៊ុនលោកគ្រូឧស្សាហ៍បរានស៊ូសេងហ៊ូអញ្ចឹងតម្លៃមួយកញ្ចប់នេះធម្មតាមួយខែប្រើអស់ពីរកញ្ចប់នេះមួយកញ្ចប់នេះគឺប្រមូលសិនឆុតមួយឆុតថែមួយឆុតក្នុងមួយឆុតហ្នឹងប្រើបានដល់តែ3ខែ150ដុល្លារថែមួយឆុតទៀតចឹងបងប្អូនប្រើបាន3ខែអ្នកដែលគាត់ចូលចិត្តហូបតែជាប្រចាំដើម្បីសុខភាពដុតជាតិខ្លាញ់ជួយបេះដូងជួយសុខភាពទូទៅអញ្ចឹងអាចតាក់តងតែងតែបៃតងពីក្រុមហ៊ុនលោកគ្រូឧស្សាហ៍បរានស៊ូសេងហ៊ូបានមួយកញ្ចប់ធំនេះមាន40កញ្ចប់តូចនេះតម្លៃ $15បងប្អូនទិញជប់ច្រើនមានតម្លៃធូរជាតម្លៃបោះដុំតាមនោះទៀតដើម្បីយកទៅលក់បន្តប្រម៉ូសិនសម្រាប់អ្នកដែលគាត់ប្រើគឺយើងទិញ5គឺថែមជូនមកកញ្ចប់ធំហ្មងអញ្ចឹងបងប្អូនគាត់ចូលចិត្តហូបកាហ្វេជាប្រចាំកាហ្វេនេះគឺអត់មានភ័យធ្វើទុកបេះដូងញន់ធ្រូងញ៉ាំទៅគេអត់លក់គឺអត់ទេអ្នកមានបញ្ហាហូបកាហ្វេលើទីផ្សារបានគឺធានាប្រើបានណាមួយថ្ងៃចង់ញ៉ាំ2 3កែវក៏អត់បញ្ហាដែរអញ្ចឹងកាហ្វេនេះគឺជាកាហ្វេអាហារបំពេញជួយដល់សុខភាពសុខភាពទូទៅសុខភាពបេះដូងដុតជាតិខ្លាញ់ស្រួលបាត់ជើងគឺជួយទាំងអស់ពិសេសសម្រាប់អ្នកដែលគាត់និយមចូលចិត្តហូបកាហ្វេជាប្រចាំអញ្ចឹងមួយកញ្ចប់នេះគឺមាន30កញ្ចប់តូចមួយកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ15ដុល្លារបងប្អូនគាត់ទិញប្រូម៉ូសិនគឺយក5កញ្ចប់ធំថែមជួយមួយកញ្ចប់ធំចឹងមានរសជាតិឈ្ងុយឆ្ងាញ់ហើយមាន3រសជាតិក្នុងហ្នឹងគឺអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូននេះសូមធានាជូនណាតំណផ្លែឈើនេះគឺអត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ពិបាកបត់ជើងឬដោកបាក់គាត់បាក់បត់ជើងបាក់ជើងអត់អស់មានខ្លាញ់នៅក្បាលពោះគាត់ធាត់គាត់ចង់ស្រកកលោស្រកក្បាលពោះគឺប្រើតំណផ្លែឈើនេះធានាជូនសុខភាព8ម៉ោងទេក្នុងការប្រើប្រាស់នឹងទទួលបានសុខភាពគឺស្រួលបត់ជើងរបៀបញ៉ាំសម្រាប់អ្នកដែលគាត់គាត់ចង់ថែរៀងមួយថ្ងៃមកចប់ក្រោយពេលបាយដែលគាត់និយាយគេណាញ៉ាំហើយដាក់ទឹកមកកៅផងសម្រាប់អ្នកដែលគាត់ចង់សរកកលោញ៉ាំព្រឹកមួយល្ងាចពីរក្រោយបាយកន្លះម៉ោងហើយញ៉ាំទឹកក្តៅឧណ្ហៗមួយកៅនឹងសម្រាប់អ្នកដែលគាត់ចង់វាថាឲ្យការបត់ជើងស្រួលគាត់អាចញ៉ាំពីរថ្ងៃមកកញ្ចប់ក៏បានដែរអញ្ចឹងក្នុងមកប្រអប់ធំនេះតម្លៃ25ដុល្លារមាន30កញ្ចប់តូចបងប្អូនទិញ3កញ្ចប់ឡើងទៅគឺនឹងទទួលបានការបញ្ចុះតម្លៃហើយសម្រាប់អ្នកដែលគាត់ចង់ខ្លះជាតំណាងចាត់ចែងដំណាក់ផ្លែឈើពីខាងក្រុមហ៊ុនលោកគ្រូស៊ូសេងហួរគឺគាត់ទិញចាត់ពី10ប្រអប់នឹងទទួលបានតម្លៃចូលជាសមាជិកលក់មានតម្លៃពិសេសជូនអញ្ចឹងសូមតាក់ទងមក inbox page ក៏ដូចជាលេខទូរស័ព្ទនៅក្នុង page ដើម្បីសួរព័ត៌មានបន្ថែមថ្ងៃនេះនេះខ្ញុំមានប្រម៉ូសិនជាច្រើនសម្រាប់ Metfone នៅក្នុងក្រុមហ៊ុនលោកគ្រូសុបរាស៊ូសេងហួរគឺមានប្រម៉ូសិនពិសេស1ថែម2 2ថែម4នឹងមានតាំងពីស្រាសុបរាមេខេសារាយសម្បត្តិ spirulina មានអាសិតបរានមេខេ100គុណតំណផ្លែឈើសម្បូរដល់ការបត់ជើងស្រកកលោស្រកបាពោះមានតែសុខភាពកាហ្វេសុខភាពគឺយើងមានប្រផុសជាច្រើនហើយពិសេសគឺក្រុមហ៊ុនធ្វើការបន្ថែមប្រម៉ូសិនជាច្រើនទៅដល់បងប្អូនលើកទឹកចិត្តទាំងអតិជនចាស់និងអតិជនថ្មីដើម្បីឲ្យបងប្អូនកាន់តែទទួលបានអត្ថប្រយោជន៍ច្រើនពីក្រុមហ៊ុនរួមទាំងគុណភាពនិងតម្លៃក្រុមហ៊ុនសូមធានាជូនគាំទ្របន្តផលខ្មែរសូមគាំទ្រដល់ក្រុមហ៊ុនលោកគ្រូអសរបរាស៊ូសេងហួរជូនពរបងប្អូនមានសុខភាពល្អនិងជាពីជំងឺគ្រប់គ្រងគ្រួសាររកទទួលទានបានគ្រប់គ្រប់អសរបរាមុនយ៉ាងប្រភេទចំណាំងឈើនិងប្រភេទស្រាគឺមានអត្ថប្រយោជន៍យ៉ាងខ្លាំងគឺសម្រាប់ជួយទៅដល់សុខភាពលោកអ្នកដែលអត់មានកូនជួយឲ្យលោកអ្នកមានកូនតាមប្រាថ្នាក្នុងរយៈពេលកន្លងខែទៅខែនេះគឺបានដំណឹងល្អយ៉ាងពិសេសហើយមិនត្រឹមតែប៉ុណ្ណោះអត់ជួយកែរោគទូទៅដូចជារីករោគបាតទឹកនោមផ្អែមសន្លាក់លើសឈាមខ្លើមតិចទឹករបែងសួតស្លាប់មួយចំហៀងខ្លួនលើសឈាមរ៉ាំរ៉ៃទឹកនោមផ្អែមទឹកនោមប្រៃគឺយើងពិតជាអាចជួយលោកអ្នកបានក្តីសង្ឃឹមចុងក្រោយតែមួយទឹកមានសារៈប្រយោជន៍ណាស់សម្រាប់ជីវិត 75% បើលោកអ្នកមិនបានហូបទឹកដែលជួយសុខភាពសូមកុំហូបទឹកដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពហូបទឹកដែលមានជាតិរ៉ែនិងអុកស៊ីហ្សែនគឺជាទឹកដែលជួយព្យាបាលជំងឺកាន់តែងាយស្រួលលោកអ្នកអាចផលិតទឹករ៉ែហូបខ្លួនឯងនៅផ្ទះបានចំណេញទាំងពេលវេលានិងថវិកាមិនចាំបាច់ដាំទឹកហូបមិនចាំបាច់ទិញទឹកសុទ្ធមិនចាំបាច់ប្រើភ្លើងលោកអ្នកគ្រាន់តែតបជួបជាមួយនឹងប្រព័ន្ធទឹកស្អាតជាការស្រេច6ខែទើបធ្វើការដូរតម្រង់ជីម្ដងពិតជាចំណេញមែនតើទឹកត្រូវបានហូបកាត់ច្រកបំពង់5ដែលនាំឲ្យទឹកខ្លាចជាទឹកដែលមានប្រយោជន៍និងសារៈសំខាន់បំផុតសម្រាប់សុខភាពនិងគ្រប់ទស្សនៈលោកអ្នកប្រើប្រាស់ដោយសេរីដាំស្លោហូបចុកនិងប្រើប្រាស់គ្រប់តម្រូវការមានលោកនៅក្រុមហ៊ុនលោកគ្រូស៊ូសេងហួរនិងតំណាងចែកចាយទូទាំងប្រទេសតម្លៃពិសេស
ត្រឹមតែ150ដុល្លារក្នុងមួយគ្រឿងនិងបន្ថែមជូនជាមួយនឹងតម្រងមួយឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈផេកតោឬក៏អាចតាក់ទងលេខទូរស័ព្ទនៅខាងក្រោមនេះម៉ាស្សាសារាយសមុទ្រ spirulina គេហៅថា spirulina powder អញ្ចឹងវាជាប្រភពសារាយសមុទ្រទៅប្រភេទម៉ាស្សាយើងផលិតមកនេះវាស្រួលក្នុងការប្រើប្រាស់ឆុងជាហូបក៏បានយកមកលាយទឹកលាបមុខក៏បានដែរយើងធ្វើជាម៉ាស់ឬក៏ scrub សារាយសមុទ្រ spirulina ធម្មជាតិសុទ្ធហូបក៏បានលាបក៏បានគឺវាពិតជាធម្មជាតិពិតៗដែលវាអត់ធ្លាប់មាននៅក្នុងពិភពគ្រឿងសម្អាងគឺធានាបានថាធម្មជាតិអត់មានផលប៉ះពាល់ទេណាអ្នកដែលចូលចិត្តផាត់មុខរាល់ថ្ងៃឬក៏គាត់ត្រូវការតម្រូវការផាត់មុខរាល់ថ្ងៃប្រើម្សៅប្រើអីយូយូគីមីវាស្ដាងស្បែកមុខវាប៉ះពាល់ដល់ស្បែកមុខវាអាចស៊ីមុខស៊ីអីចឹងទៅចាអញ្ចឹងដើម្បីជៀសវាងបញ្ហាអស់ទាំងនេះឬក៏ឲ្យមានបញ្ហាកើតមុនសម្រាប់អ្នកដែលមិនទាន់កើតមុនកាលណាមុខយើងត្រូវតលីដីត្រូវអីទៅឬក៏ត្រូវកម្ដៅខ្លាំងក៏វាមានបញ្ហាដែរឡើងក្រហមឡើងអីត្រូវតលីដីវាកើតទៅជាមុនកាលណាយើងលាងសម្អាតឲ្យស្អាតអញ្ចឹងមានម្សៅស្ព្រូណានៅក្នុងផ្ទះហ្នឹងដូចមានម៉ាស់ឬក៏ scrub spirulina នេះមុនគេងយើងដួសចេញពីកំប៉ុងហ្នឹងមកលម្អមកទុកមកលាយទឹកដោះគោឆៅលាយជាមួយម្សៅក្បាលល្មៀតលាយមួយទឹកឃ្មុំបន្តិចហើយមានរ៉ៃប្រេនដូចបានប្រាប់អញ្ចឹងយករ៉ៃប្រេនមកច្របាច់ចូលមកថ្នក់ពីថ្នក់អញ្ចឹងទៅយកមកលាបលើមុខរាល់ថ្ងៃមុនគេងលាបទុកឲ្យវាស្ងួត15នាទីលាងមុខចេញមិនបាច់លាងនឹងសាប៊ូទេពេលដែលងូតទឹកដោះមុខជាមួយនឹងហ្វូមលាងមុខសាប៊ូលាងមុខហើយចាំបិទ spirulina ឲ្យលុបជាមួយទឹកធម្មតាទៅតែនេះបានណាស្បែកមុខនឹងឃើញភ្លឺថ្លាភ្លាមៗបន្តស្បែកមុខជួយស្បែកមុខគឺយើងតង់ភ្លឺរលោងអ្នកមានបញ្ហាជ្រួញដកខ្មៅក្រហមកតុយភ្នែកក្រហមភ្នែកគឺវាជួយបញ្ហានេះបំបាត់ម្ដងទីម្ដងទីអ្នកមានបញ្ហាមុនបើមិនទាន់កើតមុនវាការពារមិនឲ្យកើតមុនព្រោះកាលណាយើងបិទរងថ្ងៃទៅគឺវាបឺតយកអាជាតិតលីដីគីមីនៅលើមុខទាំងប្រមាណបឺតចេញទាំងអស់ដើម្បីផ្សះនៅលើមុខណាញ៉ាំចូលក្នុងខ្លួនណាប្រភេទក្រពញ៉ាំវាផ្សះខាងក្នុងអាម្សៅនេះវាលាបខាងក្រៅឲ្យឆាប់ជាអ្នកមានបញ្ហាមុនហើយវាជួយព្យាបាលម្ដងបន្តិចម្ដងបន្តិចសម្រាប់តែស្នាមមុនជាប់ក៏វាជួយនេះជាប់ឈាមជាប់អីញ៉ាំខាងក្នុងព្យាបាលខាងក្រៅទៀតអញ្ចឹងប្រសិទ្ធភាពលឿនណាស់ណាម្សៅស្ពីរូណានេះមានតំបៅយកម្សៅ100លើតំបៅក៏បាត់ណាមានបញ្ហាឈឺថ្មញតំបៅគ្រប់ប្រភេទតំបៅលមាស់នៅលើស្បែកលក្ខស៊ីស្បែកលាបទឹកលាបក៏ប៉ាកែសម្រាប់តអ្នកជ្រុះសក់តែគាត់ជ្រុះសក់គាត់តប៉ែចេះយកម្សៅនេះយកមកលីទឹកមកយកមកលាបលើកន្លែងតំបន់តប៉ែទៅដុសសក់ញ៉ាំហើយលាបណាឆុងទឹកញ៉ាំក៏បានឬក៏ទុកលាបទុកអីក៏បានញ៉ាំជាក្រពគាត់លាបលើកន្លែងសក់តប៉ែហ្នឹងដុសសក់យកលាបយកកុលកុលសក់ធ្វើឲ្យសក់ហ្នឹងដុសមកល្អជាបាបញ្ហាសក់ខូចខូចរសារលេងពណ៌សក់ច្រើនគៀបកັບច្រើនអីចឹងណានេះតែថាប្រយោជន៍វាច្រើនមែនតែន spirulina នេះអញ្ចឹងបងប្អូនកុំភ្លេចណា spirulina ភេទម្សៅនេះគឺល្អខ្លាំងមែនតែនកូនតូចៗតែគាត់អត់ចង់ញ៉ាំ spirulina ក្របឆុងទឹកគាត់ញ៉ាំទៅល្អណាស់សម្រាប់សុខភាពអត្ថប្រយោជន៍ច្រើនមហាសាលសារសម្បត្តិ spirulina ដូចចង់លំអិតវាអញ្ចឹងទៅឲ្យមួយកប៉ុងនេះមាន100ក្រាមមួយកប៉ុង11ដុល្លារតម្លៃវាមកពេញមួយខ្លង100ក្រាម11ដុល្លារពេញ3ខ្លងថែមជូនថែមមួយបាន4ខ្លងពេញ5ខ្លងថែម2បាន7ខ្លងបងប្អូនពេញ10ខ្លងថែម7ខ្លងអញ្ចឹងបាន17ខ្លងពេញ20ខ្លងថែមជូន5 10ខ្លងអញ្ចឹងសរុបបានដល់35ខ្លងណាអញ្ចឹងពេញច្រើនការថែមជូនច្រើនតម្លៃចុះតាមហ្នឹងបងប្អូនអាចយកទៅលក់យកអីបានណាតម្លៃសមរម្យ100ក្រាមចុះអង្គុយសមបើយកមកលាបតាមមុខអីតិចតួចទេគឺប្រើបានយូរណាស់ម្សៅ spirulina នេះបើកមកហត់ទៅក្លិនសារាយសុខសាតហ្មងណាក្លិនសារាយនៅសមុទ្រសុខសាតតែម្ដងនេះហើយចង់ជំរាបថាអាក្របនឹងម្សៅដូចគ្នាទេគ្រាន់តែនេះយើងកំងមកឲ្យពីរោមចាក់ឲ្យគាត់កិនហើយជាម្សៅអញ្ចឹងមុននឹងចេញជាក្របគឺវាមកជាម្សៅសិនហើយបានគេផលិតទៅជាក្របផ្សេងអញ្ចឹងដូចគ្នាណាអ្នកមានក្របអ្នកមាន spirulina ប្រភេទក្របចង់យកវាទៅប្រើឲ្យងាយស្រួលយកវាទៅកិនក៏វាដូចគ្នាដែរកិនជាមួយម៉ាស៊ីនទឹកក្លុកយើងហ្នឹងទៅជា spirulina ម្សៅដូចគ្នាប្រើបានដូចគ្នាអត់បញ្ហាណាបងប្អូនកុំភ្លេចសួររក spirulina ប្រភេទម្សៅឧបធម្មធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលោកឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូនទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែងរឹងមាំមិនងាយឈឺសាច់ចាំក្មេងជើងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបានដើម្បីការពារទុកមុនសហការឧបត្ថម្ភដោយប្រព័ន្ធផ្សាយរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតចា៎សូមជម្រាបជូនបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូអសបុរាណស៊ូសេងហួរដែលមានលក់ជាមួយនឹងអសបុរាណនិងអាហារបំពន់គ្រប់ប្រភេទ
ដែលមានទីតាំងស្ថិតនៅទីរួមខេត្តស៊ីមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ097-4904-09-291095-291ចា៎មានខ្ញុំតំណាងចែកចាយឱសថបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំពន់និងឱសថបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រង់ភូមិបលាំងស្រុកបារាយខេត្តកំពង់ធំខ្ញុំជាតំណាងចែកចាយធំរបស់លោកគ្រូឱសថបុរាណស៊ូសេងហ៊ូមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួរជម្រាបសួរអ្នកខ្ញុំធីតាជាសាខារបស់លោកគ្រូឧសបានសួរសេងហួរដែលមានលក់អសបរ៉ែននិងអាហារបំពល់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅផ្ទះលេខ 76C ផ្លូវ 36 សុនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ